11 G2 បាសនេះគឺបានរួចរាល់ហើយនេះរាល់ហើយប៉ុន្តែអ្វីដែលមិនទាន់រួចរាល់គឺបាសមួយទៀតនេះបងប្អូនមើលលេងបាសនេះគឺយើងបានជួសជុលរួចរាល់ហើយហើយពួកបាសនេះទៅមកហើយសិតតែម៉ួយទេសិតតែម៉ួយចាស់ទេអញ្ចឹងអវ៉ាន់មួយនេះគឺ11 G2 អញ្ចឹងវាមានបញ្ហាទៅលើគាត់បញ្ជាក់ថាខូចសាប់បាសប្រើ5ឆ្នាំហើយឥឡូវខូចសាប់អញ្ចឹងបើថាបងខូចសាប់ក៏ខ្ញុំយកមកខ្ញុំបើកជូនគាត់មើលអញ្ចឹងអញ្ចឹងគាត់ឃើញបញ្ហាឬឃើញតាក់ទងទៅលើអីគ្រួយបើវាមានបញ្ហាអញ្ចឹងក៏ប្រាប់ថាអូដល់ហើយអញ្ចឹងបានច្រៀងអត់សូវព្រោះច្រៀងទៅលើត្រាក់ត្រាក់អាហ្នឹងវាអញ្ចឹងណាហើយចំពោះខាងក្រោមនេះអត់មានអីទេខាងក្រោមនេះវាខាងក្រោមនេះវាគ្រាន់តែជាដងដោតប្រឈរឡើងទេហើយបើសិនជាមួយនេះវិញគឺយើងបានជួយរាល់ហើយបាន11 G2 នេះខ្ញុំបឲ្យបងប្អូនមើលលេងតឹងអានេះអញ្ចឹងគឺយើងជួសជុលបានស្អាតល្អអញ្ចឹងបងប្អូនមើលពីសភាពមួយមួយអញ្ចឹងទេដកយកឲ្យមើលផ្ទាល់តែម្ដងដកតិចបាសហល់អញ្ចឹងសម្រាប់បងប្អូនណាដែលមានបញ្ហាទៅលើ LD 11 G2 ឬក៏28 G2 ឬក៏ menu 5 5 go តាក់ទងទៅលើនេះបងប្អូនឃើញទេគឺយើងធ្វើបានស្អាតល្អចំពោះការជួសជុលក៏យើងមានធានាជូនបងប្អូនត្រឹមត្រូវដែរអញ្ចឹងសម្រាប់បងប្អូនមានបញ្ហាទៅលើ LD អីហ្នឹងបងប្អូនតាក់ទងបានអូមួយនេះបញ្ជាក់បងប្អូនមួយទៀតនេះអា28 G2 នេះតែពិតភ្ញៀវគាត់យកមកធ្វើមួយដងហើយមួយដងមិនមែនដោយសារតែយើងទឹកដៃអន់ទេដោយសារតែគាត់មានន័យថាគាត់ប្រើប្រាស់ច្រើនគេហៅថាមានមិត្តភ័ក្តិបងប្អូនក្មួយអីចឹងខ្ចីអញ្ចឹងវាធ្វើឲ្យមានបញ្ហាតាក់ទងទៅលើសាប់ហើយនឹងម៉ាស៊ីនអាហ្នឹងគឺវាអញ្ចឹងហើយចំពោះតាក់ទងក៏ប៉ុណ្នេះបាទយើងធ្វើហើយហើយដកបងប្អូនមើលលេងនេះធ្វើហើយនេះធ្វើអត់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 តិចឆ្នាំទេនេះបាញ់យ៉ាងអន់ហ្នឹងក៏2ឆ្នាំនេះអាហ្នឹងក៏គាត់ទំយកមកនេះបញ្ជាក់បងប្អូនអញ្ចឹងគឺដោយសារតែគាត់ប្រើប្រាស់គេហៅថាដៃច្រើនអញ្ចឹងពេលខ្លះភ្ញៀវខ្លះទៅគាត់ប្រើប្រាស់អត់បានគេហៅថាអត់ការប្រើប្រាស់បើគាត់អត់យល់ដឹងពីការប្រើប្រាស់ចំពោះបាប្រភេទហ្នឹងណាអញ្ចឹងគាត់ថាមានសលេងប៉ុណ្ណាបើកប៉ុណ្ណឹងឬក៏គាត់ថាគាត់អត់ចាប់អារម្មណ៍អញ្ចឹងគាត់ធ្លាប់តែប្រើបាសតូចតូចអញ្ចឹងបើកមានសលេងប៉ុណ្ណាបើកប៉ុណ្ណឹងប៉ុន្តែយល់